จนลำโมบการมันเนี้ยบันยกโทรศัพท์ iPhone ในใบทอดสกาเพียบโอนสไลมันเนี้ยแต่มีอายุเติบแต่ดับผมใบชนะตีบาเรียนธนตีดับมุยกระโปรงแต่มุยตึกในขนมตบตักใช่มาcái lúa thọt con một tập hay mà đang thọt con tăng màn hụt thọt hơi tệ trong bọc luôn để chán này เฮ้ยนั่งคนใส่กระโปรงเทยบ้องใส่ มุด มุยตึกในขนมตบตักเนื้อเตี้ยขาหน้าบอกเตี้ยนะเตี้ยขาขอยนั่งใช่เนี่ยแต่ทอจะมีข้างหน้าแต่กินตุ๊บยืงตึ้งกับเตี้ยขาหรอก bị tẹt tôi cũng không โอ้จะมาทำเตี้ยตัวกูคนนี้นั่งบนตบตักมีอัดบ่าเฮาชอบนี่โอ้ไอ้กดรู้นึกเตี้ยชัวขังเลยหนึ่งไอ้เต้แต่บ้องไปนั่งกระโปรงเทยไอ้เนินหนาได้บ่ nên được con trai เนินกระโปรงช้ำลาวมาเปลี่ยนมาบ้อง láng mà mình มันไม่นั่ง tôi làm ở khang xa bò miền nó stop nó rít ở trước tôi sống sẵn sọc tôi lấy tôi sắp sẵn sọc tê cho ôn บ้า phải chăng phải lấy có tha đặc biệt là đằng sân bật bắn con thơ ca chăng nhông cái thằng nhông ăn sọc chết đấy rồi sao ta anh ấy bia ไปผักลาว យើង อ้าว ឲ្យឲ្យជន់ក្នុងខ្សែវិរុទ្ធបាត់ចឹង cha ôn lục puสมัติកិច្ចខាងដែលគាត់ធ្វើការខាងហ្នឹងធ្វើមកចាប់ឲ្យបាន บ้า រឿងនេះបើសិនជាថាខ្ញុំថ្ងៃហ្នឹងជួបខ្ញុំមិនដឹងថាថ្ងៃក្រោយវាអាចប្រព្រឹត្តទៅលើកូនអ្នកណាទៀត บ้า ហើយរូបសកម្មភាពវីដេអូហ្នឹងក៏វាមិនដឹងប្រហែលវីដេអូដែរដែលវាធ្វើ แต่អ្វីដែលជាក់ស្ដែងនេះគឺបងស្រីដឹងខ្លួនគឺតែម្ដងទេបើអត់ដឹងថាកន្លងមកលួចថតប្រមាណដងហើយបងស្រីបងមានអីផ្ដាំផ្ញើទៅកាន់អាជនលំោកម្មថោកទាបបែបនេះហ៎បងស្រី នឹងនិយាយដាក់ពាក្យថាមិនឲ្យវាសមគាត់ថាមិនគួរណាវាហ៊ានធ្វើដល់ថ្នាក់ហ្នឹង បាទបងយើងបងយើងក៏ស្រីកូនយើងក៏ស្រីប្អូនយើងក៏ស្រីម្ដាយយើងក៏ស្រីខ្លួនឯងក៏ធ្វើទង្វើថោកទាបបែបហ្នឹង វាកើតចេញពីម៉ែវាមកស្រីដែរហើយហេតុអីបានវាមកធ្វើអញ្ចឹង ឥឡូវនេះគឺកម្លាំងស្មារតីចុះមកដល់ទីតាំងនឹងកន្លែងកាត់ហើយជាមួយចំណាត់ការរបស់គាត់បន្តទៅអាណាព្រាជន ទឹកពីសាហាយថៃដើម្បីសុខភាពលោកអ្នក គ្រប់នឹងជម្រាបសួរបងប្អូនប្រិមត្តដែលយំតាមដានរកការផ្សាយរបស់អង្គភាព TPU ទីក្រុងនៅគណៈវេលាម៉ោង 1:20 នាទីឈានចូលថ្ងៃទី 16 ខែមិថុនាឆ្នាំ 2026 ខ្ញុំបាទមីសឺររួមបងប្អូនរកកំពុងមានវត្តមាននៅផ្លូវបេតុងមួយកន្លែងដែលមានមូលដ្ឋាននៅសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញដែលយើងទទួលបានករណីគឺមានជនលំោបកម្មម្នាក់បានយកទូរស័ព្ទ iPhone ផ្នែក3ថតសកម្មភាពប្អូនស្រីម្នាក់ដែលមានអាយុទៅតែ18ឆ្នាំទេបាទរៀនថ្នាក់ទី11គឺកំពុងតែធ្វើសកម្មភាពមុជទឹកនៅក្នុងបន្ទប់ទឹក បងឲ្យយំស្រែកមកស្រែកឲ្យស្រែកថាម៉េចបងប្រាប់បងថាម៉េច ម៉ាក់អើយម៉ាក់ឲ្យខ្ញុំអារម្មណ៍ថាស្មានអ្នកណាគ្រោះថ្នាក់ព្រោះអី បាទស្រែកថាអើយម៉េច ម៉ាក់អើយគេលូថតកូនមុខទឹកហើយម៉ាក់ដឹងថតកូនតាំងម៉ានហុកថតហើយទេខ្ញុំបោកខ្លួន để chán này ពេលនឹងបងស្រីកំពុងធ្វើអីបងស្រី មុខទឹក មុជទឹកនៅក្នុងបន្ទប់ទឹកនៅផ្ទះខាងណាបងផ្ទះណាផ្ទះខាងក្រោយហ្នឹងអូឥឡូវបងសួរត្រឡប់ថយក្រោយតិចបងមុនពេលកើតហេតុដែលមានបងស្រីទេទៅកាន់បងទេបងប្រាប់បងថាមិនខ្លះ ថាម៉ាក់អើយយំទៅស្រែកទៅស្រាក់ហ្នឹងយំពីគ្រូហ្នឹងខ្ញុំស្មានគ្រោះថ្នាក់ណាម៉ាក់អើយគេលូថតកូនកំពុងមុខទឹក អូសកម្មភាពលួចថតបងដឹងប្រហែលដងហើយបងស្រី ម្ដងហ្នឹងអូន ម្ដងទេ ទើបតែតន់ពេលនេះម្ដងទេប៉ុន្តែកន្លងមកគឺអត់អាចដឹងសោះហ្មងចាប់អារម្មណ៍មើល ប្រហែលដងទេលួចថតយកទូរស័ព្ទឲ្យថតដែរបងស្រី កូនខ្ញុំថាទូរស័ព្ទពណ៌ខ្មៅភ្នែក3 ពណ៌ខ្មៅភ្នែក3អញ្ចឹងឯងមក iPhone ហ្នឹងណាបាទបងអាចបញ្ជាក់បានទេកូនបងមានអាយុប្រហែលប្រហែលនេះបងរៀនឆ្នាំប៉ុន្មាន10ឆ្នាំជាង 10ឆ្នាំទេ រៀនថ្នាក់ទីប៉ុន្មានទេបងស្រី ទី11 ទី11អញ្ចឹងហើយគាត់រស់នៅផ្ទះជួលខាងលើហ្នឹងហើយទេតែបងពេលហ្នឹងកំពុងធ្វើអីនៅណាដែរបង ខ្ញុំនៅកំពង់ចាម នៅកំពង់ចាមឡើងមកភ្លាមមកបង ឡើងមកមិញហ្នឹង មកមិញហ្នឹង ទៅតាមរកខាងសារព័ត៌មាននៅ stop not read អត់ជួបទៅសុំសន្តិសុខខ្ញុំលេខទូរស័ព្ទសន្តិសុខទេចូលអូន បាទ បើសារកូនខ្ញុំគាត់ដើររកប៉ុស្តិ៍ប៉ូលីសទៅគាត់ទៅម្លងប៉ូលីសទៅស្ទឹងមានជ័យ2អីចឹងយើងមិនអាច យើងអត់ស្គាល់ប៉ុស្តិ៍ថាយើងនៅប៉ុស្តិ៍ទីប៉ុន្មាន ខ្ញុំគេប្រាប់ថាឲ្យទៅប៉ុស្តិ៍ណា ប៉ុស្តិ៍ស្ទឹងមានជ័យទី1ហើយតែគាត់នៅគាត់ដាក់ពាក្យបណ្ដឹងហើយ បាទ អញ្ចឹងប៉ូលីសគាត់ថាដាក់ពាក្យបណ្ដឹងសិនព្រឹកបានគាត់ធ្វើការអញ្ចឹងខ្ញុំគាត់ថាខ្ញុំអត់សុខចិត្តទេដោយសារតែអានេះវា ហើយផឹកឡើង យើង អើ ផ្អើឲ្យនឹងជន់ក្នុងខ្សែវិរុទ្ធបាត់ចឹង បាយមានអីនិយាយទៅកាន់ ជនលំោកម្ម លំោកាមដែលថោកទាបតម្រូវបែបនឹងខ្លះឲ្យរកចិត្តចឹងឯងបង មិនដឹងថានិយាយថាម៉េចទេអូនវាចង់និយាយថាវាឈឺចាប់ពេកវាឆ្អែតពេកនឹងនិយាយដាក់ថាមិនឲ្យវាសំតែសកម្មភាពវាធ្វើ បាទបងស្រីទេទៅប្រាប់បងនៅក្នុងវេលាម៉ោងប៉ុន្មានណាបង ម៉ោង11 12នាទី ម៉ោង11 12នាទីអញ្ចឹងថ្ងៃទី15រំលងចូលដល់ថ្ងៃ16មកទល់ពេលនេះ មិញ មិញមុននឹងទេហើយខ្ទង់3ម៉ោងមុនទេបងនេះអញ្ចឹងបងទទួលដំណឹងភ្លាមគឺបងឡើងពីកំពង់ចាមគឺមកដល់ភ្លាមហ្មង ឡើងពីកំពង់ចាមមក1ម៉ោង 1ម៉ោងអូបងជិះអីមកដែរបងស្រី កង់3 ជិះកង់3ម៉ោងម៉ៅគេមកហ្មងណា អូកង់3មកឆ្ងាយមកគាត់នៅលើដំណឹងកូនមកភ្លាមហ្មង ឥឡូវបងមានអីសំណូមពរទៅកាន់កម្លាំងសមាជិករដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យឲ្យបើកការស្រាវជ្រាវរកអាជនសង្ស័យដែលបានធ្វើសកម្មភាពថោកទាបបលមោបកម្មបែបនេះបើថតសកម្មភាពកូនស្រីបងកំពុងនៅមួយទឹកឯងបង ខ្ញុំអត់មានអីពាក្យថាស្នើសុំមិនថាច់ពេលឥឡូវនេះឬមួយថ្ងៃស្អែកថ្ងៃណាទេសុំស្នើទៅបងឬមួយប្អូនលោកពូសមត្ថកិច្ចខាងដែលគាត់ធ្វើការខាងហ្នឹងធ្វើមកចាប់ឲ្យបាន បាទ រឿងនេះបើសិនជាថាខ្ញុំថ្ងៃហ្នឹងជួបខ្ញុំមិនដឹងថាថ្ងៃក្រោយវាអាចប្រព្រឹត្តទៅលើកូនអ្នកណាទៀត បាទ ហើយរូបសកម្មភាពវីដេអូហ្នឹងក៏វាមិនដឹងប្រហែលវីដេអូដែរដែលវាធ្វើ តែអ្វីដែលជាក់ស្ដែងនេះគឺបងស្រីដឹងខ្លួនគឺតែម្ដងទេបើអត់ដឹងថាកន្លងមកលួចថតប្រមាណដងហើយបងស្រី
បងមានអីផ្ដាំផ្ញើទៅកាន់អាជនល្មោកកម្មថោកទាបបែបនេះហ៎បងស្រី នឹងនិយាយដាក់ពាក្យថាមិនឲ្យវាសមគាត់ថាមិនគួរណាវាហ៊ានធ្វើដល់ថ្នាក់ហ្នឹង បាទបងយើងបងយើងក៏ស្រីកូនយើងក៏ស្រីប្អូនយើងក៏ស្រីម្ដាយយើងក៏ស្រីខ្លួនឯងក៏ធ្វើទង្វើថោកទាបបែបហ្នឹង វាកើតចេញពីម៉ែវាមកស្រីដែរហើយហេតុអីបានវាមកធ្វើអញ្ចឹង ចឹងបន្ទប់បងបន្ទប់ជួលខាងក្រោយហ្នឹងគឺជាប់អញ្ចឹងគ្នា មិនបន្ទប់ទេប្រហែលជាអាចម្ចាស់ផ្ទះមួយមិនទេខ្ញុំអត់ដឹងដែរ បាទ ប៉ុន្តែផ្ទះទាំងជុងចឹងដូចវា អញ្ចឹងទេមកជុំហ្នឹងគឺកូនបងស្រីជួលនៅជាន់ទីម៉ានដែរ នៅខ្ញុំជួលមកជុំឡើងទាំងអស់ហ្នឹង អញ្ចឹងមកជុំហ្នឹងគឺសិតតែជាបងប្អូនរបស់បងទេ មកជុំហ្នឹងខ្ញុំជួលដាច់ដល់តែឯងហ្នឹងនៅមកគ្រួសារខ្ញុំ មកគ្រូសាបងប្អូនបងបាទហើយកូនស្រីបងក៏នៅដែរហើយអ្នកដែលថតចេញពីខាងណាទៅពីបន្ទប់យើងទៅមកផ្ទះខាងនោះ ពីផ្ទះទល់គូគ្នា អូចាំមកថាផ្ទះទល់គូគ្នាហ្នឹងបន្ទប់ទឹកមានផ្អិតប្រហោងជាប់គ្នាអូបាទតែបើសិនតាមការបញ្ជាក់របស់ម្ដាយរបស់បងប្អូនស្រីម្នាក់គឺបានរៀបរាប់ថាកូនគាត់ហ្នឹងគឺកំពុងតែមុជទឹកក៏មានជនល្មោបការម្នាក់បានយកទូរស័ព្ទថតកូនគាត់កំពុងតែមុជទឹកប្រិមជនកូនគាត់ក៏បានកលៃទៅឃើញនៅទូរស័ព្ទមួយគ្រឿងគឺមានភ្នែក3ហើយក៏បានទេយំស្រែកទៅប្រាប់ម្ដាយថាម៉ាក់កូនត្រូវគេលួចថតហើយបាទយំស្រែកខ្លាំងមែនទែនហើយម្ដាយរបស់គាត់គឺនៅខេត្តកំពង់ចាមប្រិមជនហើយក៏ឡើងមកដល់ភ្លាមតែម្ដងទេទៅវេលាម៉ោង11ហើយក៏ឡើងមកដល់ទីក្រុងភ្នំពេញគឺម៉ោង1ជាងប្រិមជនឥឡូវនេះគឺកម្លាំងសមត្ថកិច្ចចុះមកដល់ទីតាំងហ្នឹងកន្លែងកាត់ហៅជាមួយចំណាត់ការរបស់គាត់បន្តទៅយ៉ាងណាប្រិមជនអូជនគ្រូដាក់ពីម្ដងហីដើរតាមក្រោយអីទេពួកបងអត់ថតទេបាត់រិសាសិទ្ធឲ្យបងបាទប្រិមជនយើងរក្សាសិទ្ធឲ្យគាត់ព្រោះគាត់បាទជាស្ត្រីប្រិមជនយើងលើកតម្លៃកម្ពស់នៃស្ត្រីខ្មែរយើងប្រិមជនយើងអត់ថតគាត់ទេយើងអត់បង្ហាញគាត់ទេបាទយើងសាកសួរទៅកាន់តែម្ដាយបងស្រីបានហើយប្រិមជនបាទនេះគឺជាការបៀតបៀនគេខ្មាស់មួយទល់នឹងច្បាប់ព្រហ្មទណ្ឌផងដែរប្រិមជនគឺថតរូបអាក្រាតកាយបងប្អូនគឺខុសនឹងច្បាប់ប្រិមជនបាទខ្ញុំសូមស្នើសុំទៅកាន់កម្លាំងសង្កេតដាក់វិធានការធ្ងន់ទៅកាន់ជនល្មោបកម្មដែលបានធ្វើសកម្មភាពយកទូរស័ព្ទថតបងស្រីយកមកប្រកាន់ទោសតាមផ្លូវច្បាប់ផងដែរប្រិមជនបាទមិនគួរណាមានទង្វើបែបហ្នឹងទេប្រហែលជាមួយរយៈមុនក៏បានខ្ញុំបានផ្សព្វផ្សាយមួយករណីដែរគឺមានបងស្រីម្នាក់គឺកំពុងតែមួយទឹកហើយក៏មានបាទជនល្មោបកម្មក៏លួចថតគាត់ដែរប្រិមជនឥឡូវនេះគឺមួយករណីទៀតហើយគឺបងស្រីកំពុងតែធ្វើការមួយទឹកក៏មានជនល្មោបកម្មបានលួចថតគាត់កំពុងមួយទឹកទៀតហើយប្រិមជនគឺផ្ទះជួលខាងលើហ្នឹងគឺបាយជញ្ជាំងទល់គ្នាបាទមានប្រឡោះឥតអញ្ចឹងជនល្មោបកម្មខាងលើគឺបានយកទូរស័ព្ទលួចថតតាមប្រឡោះឥតដែលបន្ទប់ទឹកជាប់គ្នាប្រិមជនគឺជាមនុស្សដែលអកតេគឺជាមនុស្សដែលល្មោបកម្មបានថោកទាបបំផុតបងប្អូនប្រិមជនព័ត៌មានយ៉ាងណាទៀតយើងនឹងឲ្យទូរទស្សន៍នេះឲ្យកម្លាំងសង្កេតដើម្បីស្វែងរកមុខនៅជនល្មោបកម្មយកប្រព័ន្ធទីទោសតាមច្បាប់អរគុណណាប្រិមិត្តនៅគណៈវិទ្យាល័យ Mr. ដោយរួមនឹងបងប្អូនសូមអរគុណ